ពេលម៉ែឯងខឹងអូនម៉ែឯងនិយាយចឹងណាអូនហូតហើយអូនចាំហើយអូនមានអារម្មណ៍ថាមិនបានប្តីអត់ឆ្លាញ់អូនចឹងគាត់តែអូនខឹងប៉ុណ្ណឹងសោះគាត់តែអូនរករឿងប៉ុណ្ណឹងសោះមិនក៏ម៉ែឯងនិយាយថាអាពាក្យហ្នឹងធ្ងន់ណាស់ណាប្តីដឹងអត់ពាក្យថាដើរចេញពីអូនហ្នឹងវាធ្ងន់ណាស់ណាអូនពេលម៉ែអត់និយាយអីផ្អែមល្ហែមមានតែអូនអូនអត់ចង់បានទេតែពេលម៉ែនិយាយអាពាក្យហ្នឹងមួយវាធ្វើអូនស្លុតចិត្តហ្នឹងម៉ែនៅមួយអូនយូរហើយគាត់អូនប្រកែកខឹងប៉ុណ្ណឹងម៉ែក៏ដឹងថាអូនប្រកែកខឹងប៉ុណ្ណឹងហើយមិនបានម៉ែនិយាយចឹងដល់អូនទៀតមិនបានម៉ែចូលចិត្តឲ្យតែពេលអូនរករឿងអូនទេរករឿងម៉ែអូនស្រឡាញ់អូននឹកអូនទេទៅច្រើនអូននិយាយលេងច្រើនបងថាពេលបងអត់សប្បាយចិត្តអីបងតែងតែនិយាយថាអត់នៅមួយគ្នាអត់បាននៅមួយគ្នាបងនិយាយពាក្យចឹងរហូតបងដឹងថាពាក្យហ្នឹងធ្វើឲ្យអូនអត់សប្បាយចិត្តខ្លាំងអត់ ភ័យគេបើអូនទៅបីអូនខឹងប្តីមិនក៏អូននៅថាអូននៅចាំប្តីចុចមកអូនចាំប្តីនិយាយមួយអូនធម្មតាអូននិយាយមួយប្តីធម្មតាអូនអត់មានខឹងទេតែប្តីឲ្យតែពេលខឹងអូនអត់និយាយអត់ចង់និយាយច្រើននិយាយច្រើនប្តីថានិយាយច្រើនខុសច្រើនតែបើចិត្តអូនមកទោះបីខឹងគ្នាមិនក៏អូននៅតែចង់និយាយមួយប្តីវារាល់ដងមិនថាលង្វើមិនថាពាក្យសម្ដីទៅពេលអូនខឹងប្តីខ្លាំងក៏អូនតែទាញដៃប្តីមកអោបនៅតែចង់ឲ្យប្តីនៅចិត្តអូនតែបើប្តីវិញមកថាខឹងហើយសឹងថាធាក់ប្រពន្ធចេញពីលើផ្ទះធាក់ប្រពន្ធចេញពីផ្ទះឲ្យផាត់បាត់ពីមុខមិនបានរងធ្វើចឹង ខឹងមក ពេលខឹងដឹងតែដេញប្រពន្ធចេញចឹងតែបងនិយាយមួយអូនថាទោះបីប្រពន្ធអាក្រក់ល្អសខ្មៅមិនក៏បងនៅតែនៅមួយអូនមួយជីវិតទេ នៅតោះនៅមួយជីវិតគាត់ ពាក្យហ្នឹងអូនថតវីដេអូទុកអូនផុសតាមមុនហើយបងនិយាយពាក្យហ្នឹងដល់អូនហើយពេលខឹងគ្នាម្ដងម្ដងបងនិយាយថាតែមួយគ្នាអត់ចុះដើរចេញពីគ្នាណាបងថាអញ្ចឹងមានន័យថាបងបោកអូនអីចឹងមែនណា បោកពេលកូនប្រើ អូននិយាយប្រាប់អូនមកមានន័យថាមកឲ្យបោកអូនអីចឹងបោកឲ្យអូនស្លាប់ចិត្តអីចឹងចង់និយាយពាក្យអស់ទាំងហ្នឹងមកដើម្បីឲ្យអូនស្លាប់ចិត្ត ចិត្តឯងក៏សង្កើស្លាប់ដែរ ក្រុមពាក្យហ្នឹងគឺជាពាក្យដែលប្តីសម្លាប់ប្រពន្ធនឹងរស់ហើយនឹងគេហៅពាក្យសម្ដីដែលសម្លាប់ប្រពន្ធនឹងរស់ទោះបីជាប្រពន្ធល្អអាក្រក់ល្អសខ្មៅមិនក៏ប្តីនៅតែជាមួយប្រពន្ធមួយជីវិតដែរដល់ពេលថ្ងៃក្រោយមកពេលខឹងប្រពន្ធដើរមួយគ្នាកាត់ដែរដើរមួយគ្នាមិនកើតមិនដើរមួយគ្នាឯងនិយាយថាអញ្ចឹងអាហ្នឹងមិនសម្លាប់ប្រពន្ធទាំងរស់អាហ្នឹងមិនបោកទំនុកចិត្តប្រពន្ធទាំងរស់ហើយ